ថ្លៃម៉េះសោចន្លង100000ថ្លៃម៉េះបងប្អូនមើលចប់សិនចាំចាំពិចារណាថាហេតុអីបានសោថ្លៃ100000ហើយល្អយ៉ាងម៉េចអាក្រក់យ៉ាងម៉េចបងប្អូនមើលវីដេអូហ្នឹងទៅនេះគឺសោបត់ហើយនេះគឺសោតាកូម៉ាដែលបងប្អូនក៏យកមកចន្លងវាមានតែប៉ុណ្្នឹងឯងមកពីឃ្លាំងណាបងប្អូនអញ្ចឹងដើម្បីចន្លងសោបានទៅប្រើបានវាមាន3ចំណុច3ចំណុចណាទី1គឺផ្លែសោផ្លែសោនៅក្នុងផ្លែសោហ្នឹងគឺដើម្បីបើកទ្វារចាក់ម៉ាស៊ីនហើយមួយទៀតគឺឈីបនៅក្នុងសោហ្នឹងហើយមួយទៀតគឺតេឡេបាទ3ចំណុចហ្នឹងធ្វើឲ្យបានឡានហ្នឹងអាចពេញលក្ខណៈជាឡានយើងបើកបានតេឡេសម្រាប់បើកទ្វារចូលផ្លែសោសម្រាប់ចាក់បើកអនហើយនឹងឈីបសម្រាប់ធ្វើឲ្យឡាននឹងឆេះបានអញ្ចឹងវានៅក្នុងប្រកបហ្នឹងបងប្អូនមើលអត់ឃើញទេអញ្ចឹងដើម្បីឲ្យវាឆេះបានតើឲ្យមាន3ចំណុចហ្នឹងបងប្អូនហើយកុំថាថ្លៃវាអត់ថ្លៃទេហើយរាល់ការ program សោប្រភេទនេះគឺអត់មានទៅកាត់តខ្សែឡានបងប្អូនទៅឆ្កឹះកកាយទេហើយឈីបដែលលាក់នៅក្នុងនោះគឺរៀងបែបនេះបងប្អូនឃើញទេនេះឈីបណាទូចអញ្ចឹងណាប៉ុន្តែវាមានលេខកូដក្នុងហ្នឹងយើងត្រូវ copy លេខកូដពីឡានស៊ីនទៅដាក់ចូល chip ថ្មីហ្នឹងហើយដើម្បីឲ្យឡានឡានយើងស្គាល់គ្នាជាមួយនឹង chip ថ្មីដូចគ្នាអញ្ចឹងសោថ្មីហ្នឹង program គឺ program តាមរបៀបសោស៊ីនអត់មានពាក់ព័ន្ធអត់មានឆ្លងអត់មានលូតសញ្ញោតាមផ្លូវអីទេឥឡូវខ្ញុំរៀបកូដឲ្យបងប្អូនមើលនេះគឺលេខកូដស៊ីនរបស់ឡានតាកូម៉ាហ្នឹងណាចាំតិចវាអានមកបាទនេះលេខកូដបងប្អូនអត់ច្បាស់ព្រោះខ្ញុំអត់បង្ហាញបងប្អូនឲ្យឃើញណាអញ្ចឹងបងប្អូនចាំអានេះជាបច្ចេកទេសរបស់ពួកខាងខ្ញុំឯងបងប្អូនហ្នឹងហើយអញ្ចឹងលេខកូដឃើញបានណាបើយើងចាប់តាម copy ដាក់ចូលក្នុង chip ហ្នឹងណា chip ទូចហ្នឹង chip តូចហ្នឹងគេហៅភាសាបច្ចេកទេសគេហៅថា transponder ឬក៏ IMO transponder អញ្ចឹងណាអញ្ចឹងពេលយើង copy chip ហ្នឹងហើយយើងត្រូវទៅ program សោថ្មីរបស់យើងហ្នឹងដាក់ software របស់ឡានតាកូម៉ាឬក៏ឡានបងប្អូនជាប្រភេទផ្សេងយើង program តាមជាក់ស្ដែងអញ្ចឹងគឺ software ឬ firmware យើងបញ្ចូលនៅក្នុងសោថ្មីរបស់យើងហ្នឹងដើម្បីឲ្យដំណើរការបញ្ជូនលេខកូដបញ្ជូនសេវាទៅឲ្យដូចសោស៊ីនជាមួយនឹងសោចាស់របស់យើងតែបញ្ជាក់បងប្អូនណាអត់មាន copy កាត់ខ្សែទេយើង program ពេលខ្លះយើងប្រើម៉ាស៊ីននេះក៏មិនត្រូវប្រើម៉ាស៊ីននេះអញ្ចឹងទៅណាវាជាក់ស្ដែងតាមប្រភេទសោដែលយើង program ចូលបងប្អូនហើយ firmware យើងបញ្ចូលទៅហ្នឹងគឺសេវាវាខ្លាំងជាងអសោស៊ីនសោស៊ីនមិនមែនអន់ទេប៉ុន្តែវាចាស់ហើយអញ្ចឹងសេវាវាខ្សោយអញ្ចឹងប្រហែលមុខហ្នឹងហើយបានធ្វើឲ្យសោហ្នឹងដើរទៅមុខបានអញ្ចឹងហ្នឹងហើយបងប្អូនឃើញហើយអញ្ចឹងតម្លៃប៉ុណ្ណឹងបងប្អូនគិតថាថ្លៃអត់ហើយខ្ញុំធានាជូនបងប្អូនដល់ទៅ6ខែទៀតហើយពេលខ្លះឡានខ្លះហ្នឹងដូចជា 400A ត្រូវ program ប្រើម៉ាស៊ីនបញ្ចូលមកទៀតតាមម៉ាស៊ីនហ្នឹងគឺត្រូវទិញមកអស់លុយដូចគ្នាហើយត្រូវការ update ដូចគ្នាអញ្ចឹងណាអញ្ចឹងជូនបងប្អូនទៅវិញថាតម្លៃ100000ហ្នឹងមិនថ្លៃទេហើយខ្ញុំធានាជូនបងប្អូន6ខែរកការខូចជិះវាចូលទឹកឯងហ្នឹងហើយយើងដូរថ្មីជូនបាទនេះគឺសោម៉ូតផ្សេងផ្សេងទៀតមួយចំនួនដែលខ្ញុំលើកបង្ហាញខ្លះអញ្ចឹងបងប្អូនត្រូវការម៉ូតណាអាចតាក់ទងមកខាង PCD បាននៅខាងជើងវត្តស្វាយជ្រុំតែ500ម៉ែត្រហ្នឹងបងប្អូនឃើញក្រាស់ស្ដាំដៃហ្នឹងហើយពណ៌លឿងលឿងហ្នឹងអរគុណ។